លោកអ្នកស្ដាប់ជាទីមេត្រីនៅឧបទ្វីបកូរ៉េប្រវត្តិសាស្ត្រនឹងកត់ត្រានៅថ្ងៃសុក្រទី27ខែមេសាឆ្នាំ2018នេះក្នុងទំព័ររបស់ខ្លួនព្រោះនៅថ្ងៃនេះបន្ទាប់ពីបានចាប់ដៃគ្នារលាក់យ៉ាងស្និទ្ធស្នាលប្រកបដោយនិមិត្តរូបនិងបានឆ្លងចូលបន្ទាប់ព្រំដែនគ្នាទៅវិញទៅមកនៅពេលព្រឹកមេដឹកនាំកូរ៉េទាំងពីរគឺលោកមុនជេអ៊ីនិងលោកគីមចុងអ៊ុនបានជួបពិភាក្សាគ្នានៅវិមានសន្តិភាពនិងទទួលទានអាហារពេលល្ងាចរួមគ្នារុស្ស៊ីចិនចំណិតតែមួយគត់របស់កូរ៉េខាងជើងបានសម្ដែងការអបអរនិងការសរសើរចំពោះសេចក្តីក្លាហានរបស់កូរ៉េទាំងពីរចំពោះជំនួបជាវិជ្ជមាននៅថ្ងៃនេះយើងផ្ដើមព័ត៌មានអន្តរជាតិនៅថ្ងៃនេះដោយនិយាយពីកិច្ចព្រមព្រៀងឈានទៅបញ្ចប់សង្គ្រាមនៅឧបទ្វីបកូរ៉េនិងការរំសាយនុយក្លេអ៊ែររបស់កូរ៉េខាងជើងចាប់ដៃគ្នារលាក់ប្រកបដោយស្នាមញញឹមនិងភាពស្និទ្ធស្នាលមេដឹកនាំកូរ៉េខាងជើងនិងខាងត្បូងបានជួបគ្នាតាមការគ្រោងទុកនៅឯតំបន់គ្មានកងទ័ពក្នុងភូមិប៉ាមិនជុំនៅព្រឹកព្រលឹមថ្ងៃសុក្រនេះមុនពេលចូលប្រជុំបិទទ្វារលោកគីមចុងអ៊ុនប្រមុខរបបក្រុងព្យុងយ៉ាងបាននិយាយលេងសើចប្រាប់សមាភិកីកូរ៉េខាងត្បូងគឺលោកមូនជេអ៊ីនថាលោកនឹងលើករំខានដំណេកលោកមូនជេអ៊ីនដោយសារការសាកល្បងមីស៊ីលទៀតហើយសម្រាប់រុស្ស៊ីចិនដែលជាចំណិតរបស់កូរ៉េខាងជើងបានសម្ដែងការអបអរសាទរនិងកោតសរសើរចំពោះសេចក្តីក្លាហានរបស់កូរ៉េទាំងពីរចំពោះជំនួបជាវិជ្ជមាននៅថ្ងៃនេះជំនួបអន្តរកូរ៉េជាប្រវត្តិសាស្ត្រដែលទំនងជានឹងអាចនាំឧបទ្វីបកូរ៉េឲ្យស្គាល់សន្តិភាពនិងលែងមានអាវុធនុយក្លេអ៊ែរយើងមានបទអន្តរាគមពីអៀងសុកមិញជំរាបសួរសុកមិញចាសជំរាបសួរពិសីសុកមិញពិភពលោកកំពុងផ្ដោតចាក់ខោទៅឧបទ្វីបកូរ៉េទីដែលប្រមុខដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុននិងប្រមុខដឹកនាំកូរ៉េខាងត្បូងមូនជេអ៊ីនកំពុងបើកជំនួបនៅក្នុងតំបន់គ្មានកងទ័ពខណ្ឌចៃប្រទេសទាំងពីរជំនួបនេះត្រូវបានគេចាត់ទុកជាជំនួបប្រវត្តិសាស្ត្រនិងបានទទួលការតាមដានខ្លាំងណាស់តើជំនួបជាប្រវត្តិសាស្ត្រថ្ងៃនេះផ្ដល់លទ្ធផលយ៉ាងណាខ្លះទៅសុកមិញចាស់ក្រោយពីមានរូបភាពប្រកបទៅដោយនិមិត្តរូបដ៏អស្ចារ្យនៃការចាប់ដៃនិងការឆ្លងព្រំដែនភាពញញឹមរាក់ទាក់ស្និទ្ធស្នាលនិងក្រោយពីបង្ហាញអារម្មណ៍រំភើបរំជួលដែលមកគឺមានកិច្ចពិភាក្សាដ៏រសើបរវាងប្រមុខដឹកនាំកូរ៉េខាងជើងនិងកម្ពុជាគឺជាជំនួបដែលមានការគិតគូរយ៉ាងល្អិតល្អន់បំផុតរហូតដល់ថាថ្នាក់តុចរចាក៏ត្រូវតែមានតម្លៃជានិមិត្តរូបខ្លាំងដែរគឺជាតុមូលពងក្រពើអង្កត់ផ្ចិតប្រវែង2018មីលីម៉ែត្រដើម្បីឲ្យត្រូវនឹងឆ្នាំ2018ជំនួបនេះពិសេសគឺជានិមិត្តរូបបង្ហាញអំពីភាពធូរស្បើយនៅក្នុងអុបសេស៊ីវកូរ៉េផងនិងជាឱកាសនៃការជជែកពិភាក្សាលើគ្រប់ប្រធានបទទាំងអស់ដើម្បីឲ្យប្រសើរឡើងនៅទំនាក់ទំនងរវាងកូរ៉េទាំងពីរនិងឈានឆ្ពោះទៅការកសាងសន្តិភាពនិងការបង្រួបបង្រួមគ្នានេះបើតាមប្រភពសារព័ត៌មានកូរ៉េខាងជើងក៏ដូចជាកូរ៉េខាងត្បូងហើយជាលទ្ធផលបើតាមសេចក្តីថ្លែងការណ៍ដែលប្រមុខដឹកនាំកូរ៉េទាំងពីរបានថ្លែងរួមគ្នាគឺកូរ៉េទាំងពីរបានសម្រេចបន្តរៀបចំឲ្យមានកិច្ចប្រជុំបង្រួបបង្រួមគ្រួសារជាថ្មីនៅថ្ងៃទី15ខែសីហាខាងមុខនេះបន្ទាប់មកជំនួបយោធាជាន់ខ្ពស់នៅខែឧសភាហើយលោកមុនជេអ៊ីននឹងអញ្ជើញទៅបំពេញទស្សនកិច្ចនៅព្យុងយ៉ាងនៅខែរដូវស្លឹកឈើជ្រុះខាងមុខកូរ៉េខាងជើងនិងកូរ៉េខាងត្បូងបានបង្ហាញវត្តមានរួមគ្នានៅក្នុងការបោះប្រកួតកីឡា ASEAN Game នៅឆ្នាំ2018ទៀតហើយឆ្លាតដោយសារតែឆ្នាំនេះគឺជាខួប65ឆ្នាំគត់នៃការចុះកិច្ចព្រមព្រៀងឈប់បាញ់ប្រមុខដឹកនាំទាំងពីរបានប្រកាសព្រមព្រៀងគ្នាបន្តសកម្មភាពបើកកិច្ចប្រជុំត្រីភាគីកូរ៉េទាំងពីរនិងអាមេរិកឬក៏ជិះកិច្ចប្រជុំចតុភាគីកូរ៉េទាំងពីរអាមេរិកនិងចិនទៀតដើម្បីធ្វើយ៉ាងណាឲ្យឈានទៅដល់ការប្រកាសចុះកិច្ចព្រមព្រៀងសន្តិភាពរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងក្នុងចំណុចនេះខ្ញុំចង់បញ្ជាក់ពិសេសបន្តិចថាបើតាមភាសាបច្ចេកទេស
កូរ៉េខាងត្បូងនិងកូរ៉េខាងជើងកំពុងស្ថិតនៅក្នុងស្ថានភាពមានសង្គ្រាមនឹងគ្នានៅឡើយទេកិច្ចព្រមព្រៀងឈប់បាញ់ដែលគេបានចុះហត្ថលេខាកាលពីឆ្នាំ1953គឺគ្មានភាគីកូរ៉េខាងត្បូងឡើយមានតែភាគីអង្គការសហប្រជាជាតិតំណាងដោយសហរដ្ឋអាមេរិកចិននិងកូរ៉េខាងជើងតែប៉ុណ្ណោះប្រធានាធិបតីកូរ៉េខាងត្បូងកាលពីសម័យនោះលោកបានបដិសេធគោលការណ៍ឈប់បាញ់របស់ដែលគេបានចុះហត្ថលេខានេះពេលនោះត្រង់ចំណុចនេះអ្នកវិភាគគ្រប់គ្នាសុទ្ធតែបានវិតម្លៃត្រូវនឹងយល់ថាការស្វែងរកសន្តិភាពឲ្យឧបទ្វីបកូរ៉េទំនងជាលទ្ធផលដែលគេនឹងអាចសម្រេចបាននៅក្រៅពីជំនួបប្រជុំជាប្រវត្តិសាស្ត្រលើកនេះចុះបញ្ហានុយក្លេអ៊ែរដែលពិភពលោករងចាំបំផុតនោះវិញសុកមិញចាស់ប្រធានបទដែលសំខាន់និងធំជាងគេបង្អស់ដោយដែលពិសេសលើកឡើងអញ្ចឹងគឺការបញ្ហាអាវុធនុយក្លេអ៊ែរនេះហើយហើយបញ្ហានេះពិតជាត្រូវបានប្រមុខដឹកនាំកូរ៉េទាំងពីរលើកយកមកពិភាក្សាគ្នាមែនបើតាមសេចក្តីថ្លែងការណ៍រួមក្រោយពីជំនួបដ៏វិសេសវិសាលនៅថ្ងៃនេះលោកមុនចៃអ៊ីននិងលោកគីមចុងអ៊ុនបានសម្រេចដើររួមគ្នាទៅរកផ្លូវសន្តិភាពដោយសន្យានឹងធ្វើឲ្យឧបទ្វីបកូរ៉េក្លាយទៅជាតំបន់គ្មានអាវុធនុយក្លេអ៊ែរនិងគ្មានជម្លោះដោយបញ្ចប់រាល់គ្រប់សកម្មភាពញុយញងបែបស្អប់ខ្ពើមគ្នាមិនថានៅលើដីនៅលើអាកាសនិងក្នុងទឹកទេនិងដោយមានចេតនាប្រែក្លាយតំបន់គ្មានកងទ័ពទីកន្លែងដែលពួកគេកំពុងតែជួបប្រជុំគ្នានៅថ្ងៃនេះនឹងអាចជាកន្លែងខណ្ឌចែកកូរ៉េជា2នេះហើយមានបំពាក់អាវុធច្រើនជាងគេបំផុតនៅលើលោកឲ្យคล้ายទៅជាតំបន់សន្តិភាពប្រមុខដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានថែមទាំងសន្យាថានឹងមិនធ្វើឲ្យប្រវត្តិសាស្ត្រដើរច្រំដើរច្រំដើរទៀតទេប្រវត្តិសាស្ត្រច្រំដើរដល់ចុកចាប់ដែលលោកសំចង់សម្ដៅទៅលើកិច្ចព្រមព្រៀងនុយក្លេអ៊ែរពីមុនដែលគេចន់បានចុះឲ្យគ្រប់តែមួយផ្លែតនឹងបោះបង់ចោលលោកគីមចុងអ៊ុនក៏បានសន្យាធ្វើគ្រប់យ៉ាងទៀតគោរពកិច្ចព្រមព្រៀងដែលគេបានចុះជាមួយនឹងលោកមុនចៃអ៊ីននៅក្នុងថ្ងៃសប្តាហ៍នេះកូរ៉េខាងជើងបានស្គាល់ការឈឺចាប់ការលំបាកការខកចិត្តក៏ប៉ុន្តែជាធម្មតាគេមិនអាចចាប់យកជ័យជំនះដោយមិនអាចឆ្លងកាត់ការឈឺចាប់នោះបានឡើយនេះគឺជាការគូបញ្ជាក់បន្ថែមរបស់លោកគីមចុងអ៊ុននៅក្នុងសេចក្តីថ្លែងការណ៍រួមក៏ប៉ុន្តែសុកមិញតើគេអាចមានសុតិធនយមប៉ុណ្ណាចំពោះពាក្យសន្យារបស់លោកគីមចុងអ៊ុននេះពេលនេះសុកមិញចាស់ពិសីសុតិធនយមប៉ុណ្ណាគេនឹងអាចដឹងបាននឹងឆាប់ៗនៅក្នុងពេលយ៉ាងខាងមុខនេះហើយតែយ៉ាងណាក៏ដោយក៏សម្រាប់ពេលនេះវាគឺជាដំណឹងល្អនិងជាដំណាក់កាលចាប់ដើមដ៏សំខាន់បំផុតពីព្រោះត្រូវដឹងថាសំណុំរឿងរំសាយអាវុធនុយក្លេអ៊ែរកូរ៉េខាងជើងនេះវាជាប្រធានបទដ៏លំបាកនៅស្មុគស្មាញខ្លាំងណាស់ហើយវាមិនមែនពាក់ព័ន្ធតែជាមួយនឹងកូរ៉េខាងត្បូងម្នាក់ឡើយអ្នកដែលពាក់ព័ន្ធម្នាក់ទៀតដ៏សំខាន់នោះគឺសហរដ្ឋអាមេរិកដែលប្រធានាធិបតីដូណាល់ត្រាំក៏នៅត្រូវមានជំនួបជាមួយនឹងគីមចុងអ៊ុនដែរនៅចុងខែឧសភាឬក៏ដើមខែមិថុនាខាងមុខពិសេសដូចទេសម្រាប់កូរ៉េខាងជើងកម្មវិធីនុយក្លេអ៊ែរដែលគេប្រឹងអនុវត្តកន្លងមកគឺជាចម្លើយតបទៅនឹងការគម្រាមកំហែងរបស់អាមេរិកតែប៉ុណ្ណោះនេះបើតាមការអះអាងរបស់ភាគីកូរ៉េខាងជើងហើយកូរ៉េខាងជើងគេតែងតែទាមទារឲ្យមានការធានាសន្តិសុខជាថ្នូរនឹងការរំសាយអាវុធនុយក្លេអ៊ែរនេះឱកាសបំពេញទស្សនកិច្ចជាលើកដំបូងនៅទីក្រុងប៉េកាំងកាលពីខែមុនលោកគីមចុងអ៊ុនបានប្រយោគដឹងថាការរំសាយអាវុធនុយក្លេអ៊ែរនឹងត្រូវបញ្ចប់ប្រសិនបើសេអ៊ូលនិង Washington ចាត់វិធានការនាំសន្តិភាពដល់ឧបទ្វីបកូរ៉េហើយដោយសារតែកម្មវិធីនុយក្លេអ៊ែរនេះទៀតពិសេសជុងយ៉ាងវាគេត្រូវរងភាពឯកានិងទទួលរងតនកម្មយ៉ាងធ្ងន់ហើយដូច្នេះបានជាគេយល់ថាវាទំនងជាដល់ពេលដែលកូរ៉េខាងជើងយល់ថាត្រូវជ្រើសរើសយកការការពារសន្តិសុខឬក៏ត្រូវទុកបណ្ដោយឲ្យប្រទេសខ្សែស្លាប់ដោយសារតែតនកម្មសេដ្ឋកិច្ចហើយកូរ៉េខាងជើងក៏ទំនងជាគ្មានជំរឿសច្រើនទៀតផងសម្រាប់ពេលនេះពីព្រោះដឹងទេពិសេសបើតាមអ្នកជំនាញចិនការដែលកូរ៉េខាងជើងសុខស្រាប់តែប្រកាសបញ្ឈប់ធ្វើសកម្មភាពនុយក្លេអ៊ែរមកពីមណ្ឌលសាកល្បងមីស៊ីលនៅនុយក្លេអ៊ែរតែមួយគត់របស់កូរ៉េខាងជើងរងការខូចខាតលែងប្រើការទៀតហើយបន្ទាប់ពីបានសាកល្បងនុយក្លេអ៊ែរកាលពីខែកញ្ញាឆ្នាំ2017កន្លងទៅចាអរគុណសុកមិញចំពោះបទអន្តរាគមន៍នាពេលនេះ
លោកណារិនត្រាម៉ូឌីនិងលោកស៊ីជីងពីងថ្នាក់ដឹកនាំនៃប្រទេសឥណ្ឌានិងចិនបានរួមប្រជុំគ្នាចំនួន2ថ្ងៃចាប់ពីថ្ងៃសុក្រនេះរហូតដល់ថ្ងៃសៅរ៍ស្អែកនៅទីក្រុងវូហានគឺជាជំនួបកំពូលមួយដើម្បីរកការបន្ធូរបន្ថយភាពតានតឹងព្រមដែររវាងមហាយកទាំងពីរក្នុងតំបន់អាស៊ីនិងជួយជំរុញឲ្យទំនាក់ទំនងរវាងចិននិងឥណ្ឌាមានភាពល្អប្រសើរឡើងវិញដូចបេណាដេតជូនប៉ារ៉ាមីនីថ្នាក់ដឹកនាំឥណ្ឌានិងចិនអង្គុយប្រគៀតចិត្តគ្នានៅលើទូកមួយដែលធ្វើដំណើរឆ្លងកាត់ទឹកបឹងពណ៌ល្អកកនោះហើយគឺជារូបភាពរវាងលោកណារិនដ្រាម៉ូឌីនិងលោកស៊ីជីងពីងដែលគេបានមើលឃើញនៅលើទំព័រមុខនៃកាសែតចិនឈ្មោះ Global Times នៅក្នុងទំនាក់ទំនងនេះចិននិងឥណ្ឌាមានបំណងចង់រកការសម្រុះសម្រួលជាមួយគ្នាក៏ប៉ុន្តែភាគីទាំងពីរនេះនៅតែគិតផលប្រយោជន៍ប្រទេសគេរៀងៗខ្លួនលោកស៊ីជីងពីងកំពុងប្រឈមមុខនឹងការគំរាមកំហែងសង្គ្រាមពាណិជ្ជកម្មមួយនិងត្រូវខិតខំនិយាយបញ្ចុះបញ្ចូលមហាយកឥណ្ឌាឲ្យដកខ្លួននៅឲ្យឆ្ងាយពីអាមេរិកផងដែរចំណែកនាយករដ្ឋមន្ត្រីឥណ្ឌាលោកម៉ូឌីវិញនឹងត្រូវប្រឈមមុខនឹងហឹបសន្លឹកឆ្នោតនៅឆ្នាំក្រោយហើយនឹងក៏ត្រូវតែខិតខំធ្វើយ៉ាងណាដើម្បីឲ្យសេដ្ឋកិច្ចរបស់ឥណ្ឌាមានភាពរុងរឿងមួយវិញទៀតសំណុំរឿងខ្វែងគំនិតគ្នាក៏មិនខ្វះដែរនៅក្នុងរបៀបវារៈនៃជំនួបប្រស័យគ្នានេះដែលធ្វើឡើងនៅក្បែរមាត់បឹងនៃក្រុងវូហានគូរំលឹកថាកាលពីរដូវក្តៅឆ្នាំមុនទាហានឥណ្ឌានិងចិននៅតំបន់ព្រំដែនបានប្រឈមមុខដាក់គ្នានៅលើតំបន់ខ្ពង់រាបដូក្លាំក្នុងតំបន់ហ៊ីម៉ាឡាយ៉ាប្រទេសបូតានដែលជារាជាណាចក្រដ៏តូចមួយបានអំពាវនាវដល់ឥណ្ឌាប្រទេសជិតខាងរបស់ខ្លួនឲ្យជួយអន្តរាគមន៍ដើម្បីកុំឲ្យប៊ូលដូសែររបស់ចិនមកធ្វើការឈូសឆាយដីដើម្បីសាងសង់ផ្លូវមួយនៅលើទឹកដីជាប់ចំនួននៅក្នុងទំនាស់មួយផ្សេងទៀតដែលពាក់ព័ន្ធនឹងប្រទេសកាត់ប៉ាគីស្ថានប្រទេសឥណ្ឌាពុំមានការទុកចិត្តតែសោះនៅលើសម្ព័ន្ធភាពរវាងចិននិងប៉ាគីស្ថានប៉ាគីស្ថានដែលឥណ្ឌាចាត់ទុកជាចំណុចដ៏សំខាន់នៃផ្លូវខ្សែក្រវ៉ាត់សូត្រចិនដែលទីក្រុងប៉េកាំងបានចំណាយលុយអស់រាប់សិបពាន់លានអឺរ៉ូដើម្បីសាងសង់ក៏ប៉ុន្តែកាសែតចិន Global Times វិញបានធ្វើការប្រៀបធៀបដូចជាស្រេចហើយថាចំនួនកម្ពុជារវាងលោកស៊ីនិងលោកម៉ូឌីមានលក្ខណៈដូចគ្នាទៅនឹងចំនួនប្រវត្តិសាស្ត្រមួយរវាងលោក Deng Xiaoping និងលោក Rajiv Gandhi ក្នុងឆ្នាំ1988ដែរនៅតែប្រមាណម៉ោងក្រោយប្រសិទ្ធិអាមេរិកបោះឆ្នោតគ្រប់គ្រងការតែងតាំងលោកជានាយករដ្ឋមន្ត្រីការបរទេសថ្មីរបស់អាមេរិកលោកMike Pompeo ធ្វើដំណើរភ្លាមទៅអឺរ៉ុបនិងតំបន់ដើមបូព៌ានៅចុងសប្តាហ៍នេះនៅថ្ងៃសុក្រនេះប្រមុខការបរទេសថ្មីរបស់អាមេរិកដែលជាមនុស្សចំណិតខ្លាំងរបស់ប្រធានាធិបតីដូណាល់ត្រាំត្រូវចូលរួមក្នុងកិច្ចប្រជុំរបស់អង្គការអូតង់នៅក្នុងទីក្រុងព្រុយសែលប្រទេសប៊ែលហ្សិកយើងស្ដាប់ជាបុផានៅក្នុងកិច្ចប្រជុំអង្គការអូតង់ដែលលោកចូលរួមជាលើកទី1នៅក្នុងនាមជារដ្ឋមន្ត្រីការបរទេសអាមេរិកលោក Mike Pompeo ត្រូវលើកនិយាយអំពីសកម្មភាពមិនគួរឲ្យទុកចិត្តរបស់រុស្ស៊ីបន្ទាប់ពីកិច្ចប្រជុំអូតង់នៅទឹកដីអឺរ៉ុបនេះលោកប្រមុខការបរទេសថ្មីរបស់អាមេរិកទៅធ្វើដំណើរនៅចុងសប្តាហ៍នេះទៅបញ្ជាក់ធានាការគាំទ្ររបស់ប្រធានាធិបតីអាមេរិកសម្រាប់សម្ព័ន្ធមិត្តរបស់អាមេរិកនៅតំបន់ដើមបូព៌ាដូចជាអ៊ីស្រាអែលនិងអារ៉ាប៊ីសាអូឌីតដែលមានសត្រូវរួមគ្នានៅក្នុងតំបន់គឺអ៊ីរ៉ង់នៅក្នុងអាយុ54ឆ្នាំលោក Mike Pompeo ត្រូវបានគេប្រៀបប្រដូចទៅនឹងសត្វស្ទាំងនៅក្នុងវិស័យការទូតនិងជាមនុស្សដែលស្មោះស្ម័គ្រខ្លាំងនឹងលោកប្រធានាធិបតី Donald Trump មុននឹងស្បាត់ចូលកាន់តំណែងជាផ្លូវការជារដ្ឋមន្ត្រីការបរទេសទៅទៀតលោក Mike Pompeo ដែលធ្លាប់ជាប្រធានទីភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់អាមេរិក CIA បានប្រឡូកខ្លួនរួចហើយទៅក្នុងនយោបាយការទូតអាមេរិក
កាលពីដើមខែមេសានេះនៅក្រៅលោកដូណាល់ត្រាំជ្រើសរើសលោកឲ្យធ្វើជារដ្ឋមន្ត្រីការបរទេសអាមេរិកលោកម៉ៃពូមពីអូបានធ្វើដំណើរដោយសម្ងាត់ទៅជួបប្រមុខដឹកនាំកូរ៉េខាងជើងលោកគឹមចុងអ៊ុនដើម្បីត្រៀមរៀបចំជំនួបកម្ពុជាថ្នាក់ដឹកនាំកូរ៉េខាងជើងហើយនិងអាមេរិកទៅទីក្រុងភ្យុងយ៉ាងដើម្បីជួបមេដឹកនាំកូរ៉េខាងជើងគឺជារឿងដែលគ្មានថ្នាក់ដឹកនាំអាមេរិកណាមួយធ្លាប់ធ្វើកន្លងមកនោះទេលោកម៉ៃពូមពីអូត្រូវបានលោកដូណាល់ត្រាំនេះជ្រើសរើសឲ្យធ្វើជារដ្ឋមន្ត្រីការបរទេសជំនួសមហាសេដ្ឋីប្រេងលោក Rex Tillerson ដែលមានទំនាក់ទំនងមិនរលូនប៉ុន្មានជាមួយនឹងសេតវិមានខុសពីលោក Rex Tillerson ដែលមានចំហយកយល់នៅក្នុងសំណុំរឿងនៅក្លះអ៊ីរ៉ង់លោកម៉ាច់ពូមពីអូវិញគឺមានចំហដាច់ណាត់ដោយលោកដូណាល់ត្រាំមិនថានៅក្នុងសំណុំរឿងនៅក្លះអ៊ីរ៉ង់ឬក៏កូរ៉េខាងជើងនៅក្នុងសវនកម្មជាមួយនឹងគណៈកម្មការប្រសិទ្ធិនៅថ្ងៃប្រហមសម្មិញលោកម៉ៃពូមពីអូបានរងការរិះគន់ខ្លាំងពីខាងក្រុមប្រសិទ្ធិមកពីគណៈបកប្រជាធិបតេយ្យដែលបានចាត់ប្រកាន់លោកថាមានជំហរអភិរក្សជននិយមស្អប់អ្នកកាន់សាសនាអ៊ីស្លាមនិងស្អប់អ្នកស្រឡាញ់ភេទដូចគ្នាលោកម៉ៃពូមពីអូវិញបានបដិសេធការចាត់ប្រកាន់និងថាលោកផ្ដោតសំខាន់តែទៅលើនយោបាយការបរទេសដែលនៅក្នុងនោះការងារសំខាន់ដែលលោកត្រូវធ្វើគឺបង្កើតឱកាសដោះស្រាយបញ្ហាតាមរយៈការចរចាសន្តិភាពផ្ដល់ឱកាសឲ្យជនភៀសខ្លួនរៀបរាប់ពីដំណើរជីវិតរបស់ពួកគេនៅទីក្រុងនេះគឺជាគោលដៅនៃគម្រោងប្រវត្តិវោហារស័ព្ទរបស់សហភាពអឺរ៉ុបដែលមានឈ្មោះថា Specially Unknown គម្រោងនេះដែលបានរញ្ញវត្ថុពីមូលនិធិអឺរ៉ុបមានការងារប្រមូលសក្តិកម្មពីជនភៀសខ្លួន160នាក់នៅក្នុងទីក្រុង4របស់អឺរ៉ុបក្នុងនោះ40នាក់នៅក្នុងទីក្រុងប៉ារីនៅក្នុងទីក្រុងប៉ារីលោកស្រី Christine កូនចៅចិនដែលមានឪពុកម្ដាយការធំដឹងក្តីនៅក្នុងប្រទេសកម្ពុជាស្ម័គ្រចិត្តទទួលបន្ទុកស្វែងរកសម្ភារជនភៀសខ្លួនមកពីប្រទេសកម្ពុជាតាមរយៈវិទ្យុបារាំងអន្តរជាតិលោកស្រីចង់អំពាវនាវឲ្យជនភៀសខ្លួនខ្មែរដែលមិនសូវបញ្ចេញមុខនៅក្នុងសង្គមបារាំងចូលរួមនៅក្នុងគម្រោងចងក្រងឯកសាររបស់សហភាពអឺរ៉ុបស្ដីពីជនភៀសខ្លួននេះសូមបញ្ជាក់ស្ដាប់ជាបុផាគម្រោង Specially Unknown មានគោលដៅប្រមូលសក្តិកម្មពីជនភៀសខ្លួនចំនួន160នាក់នៅតាមទីក្រុងធំចំនួន4របស់ប្រទេសសមាជិកសហភាពអឺរ៉ុបទីក្រុងប៉ារីរបស់បារាំងទីក្រុងអង់វែនៅប្រទេសហូឡង់ទីក្រុងទូរ៉ង់នៅអ៊ីតាលីហើយនិងទីក្រុងប៊ូឈុំនៅប្រទេសអាល្លឺម៉ង់នៅទីក្រុងប៉ារីសមាគមមួយឈ្មោះ Generic ដែលមានជំនាញខាងប្រវត្តិសាស្ត្រហើយនិងអន្តរប្រវេសន៍នៅប្រទេសបារាំងនោះគឺជាអ្នកអនុវត្តគម្រោង Specially Unknown លោកស្រី Christine Nguyen គឺជាអ្នកទទួលបន្ទុកស្វែងរកសម្ភារជនភៀសខ្លួនកម្ពុជាce projet là c'est un projet de collecte de témoignages de réfugiés គម្រោងរបស់យើងគឺដើរប្រមូលថតសក្ខីកម្មរបស់ជនភៀសខ្លួនគោលដៅរបស់យើងគឺប្រមូលឲ្យបានសក្ខីកម្មរបស់ជនភៀសខ្លួនចំនួន160នៅប៉ារីយើងដើរក្រុងប្រមូលសក្ខីជាជនភៀសខ្លួននឹងឲ្យបាន40នាក់ដែលមានដើមកំណើតមកពីប្រទេស5ផ្សេងគ្នាដូចជានៅកម្ពុជាអាហ្វហ្គានីស្ថានបង់ក្លាដេសកង់ហ្គោនិងសេរីនៅក្នុងគម្រោងនេះយើងចង់ផ្តល់ឱកាសឲ្យជនភៀសខ្លួនបាននិយាយរៀបរាប់ពីទំនាក់ទំនងរបស់គេជាមួយនឹងទីក្រុងប៉ារីពីទស្សនៈការវាតម្លៃទៅលើជីវិតរស់នៅក្នុងទីក្រុងប៉ារីជាមួយគ្នានេះយើងចង់ដឹងផងដែរអំពីដំណើរជីវិតរបស់ជនភៀសខ្លួននៅពេលភៀសខ្លួនមកដល់ប្រទេសបារាំងពីជីវិតពួកគេមុននឹងធ្លាក់ខ្លួនជាជនភៀសខ្លួនពីចំណាប់អារម្មណ៍ពីក្តីសង្ឃឹមពីក្តីសុបិនការទន្ទឹងរង់ចាំចង់បានរបស់ជនភៀសខ្លួនពីទីក្រុងប៉ារីលាវីទីសុងអូជូឌូអ៊ីស៊ីដិនតេរូជេអូស៊ីលីសអេម៉ូសយ៉ុនលីសអាតង់តលីសអេស្ប៉ួរលីរ៉េវគំនិតសំខាន់របស់គម្រោងគឺផ្តល់សិទ្ធិនិយាយដល់ជនភៀសខ្លួនដែលកម្រនឹងមានឱកាសបានបញ្ចេញមតិ
ដោយឈរទៅលើគោលការណ៍ដែលថាមនុស្សម្នាក់ៗសុទ្ធតែមានរឿងរ៉ាវជីវិតដែលគេត្រូវតែផ្ដល់លើកតម្លៃនោះលោកស្រីគ្រីស្ទីនត្រូវការសក្ខីកម្មរបស់ជនភៀសខ្លួនខ្មែរពី8ទៅ10នាក់ដែលមិនទាន់បានសេចក្តីបារាំងក៏ប៉ុន្តែមានសិទ្ធិរស់នៅស្របច្បាប់នៅក្នុងប្រទេសបារាំង On a défini différentes thématiques différentes thématiques ça peut être parler de la famille តែតាមប្រធានបទខុសៗគ្នាជនភៀសខ្លួនជាសាក់សីអាចរៀបរាប់គ្រប់រឿងតាំងតែពីជីវិតគ្រួសារពីកុមារភាពពីការអប់រំពីអ្វីដែលពួកគេជួបប្រទះដំបូងនៅពេលដែលមកដល់ទីក្រុងប៉ារីយើងនឹងសម្ភាសចង់ដឹងផងដែរអំពីក្តីស្រមៃក្តីសង្ឃឹមឬក៏ការខកចិត្តឬក៏ព្រឹត្តិការណ៍សំខាន់នៅក្នុងជីវិតរបស់ពួកគេនៅពេលដែលគេមករស់នៅទីក្រុងប៉ារីនេះគម្រោងរបស់យើងផ្ដោតសំខាន់ទៅលើកន្លែងការចូលរួមរបស់ជនភៀសខ្លួននៅក្នុងទីក្រុងប៉ារីយើងដឹងថាជនភៀសខ្លួនច្រើនមកហើយរស់នៅក្នុងទីក្រុងក៏ប៉ុន្តែគេកម្រនឹងបានដឹងរឿងរ៉ាវលំអិតរបស់ពួកគេណាស់នៅពេលដែលគេនិយាយអំពីជនភៀសខ្លួនគឺគេឮតែរឿងអាក្រក់អវិជ្ជមានរបស់ជនភៀសខ្លួនតែប៉ុណ្ណោះ On peut parler on leur donne peu la parole alors quand on en parle c'est toujours sous des aspects négatifs តើអ្វីទៅជារូបភាពអាក្រក់របស់ជនភៀសខ្លួននៅក្នុងប្រទេសបារាំង Souvent uneJe dirais une on a souvent une image un peu misérabiliste ជាញឹកញយគេលើកនិយាយតែពីចំណុចអវិជ្ជមានរបស់ជនភៀសខ្លួនដូចជាថាពួកគេក្រីក្រធ្វើដំណើរយ៉ាងត្រដាប់ត្រដួលឆ្លងកាត់ប្រទេសជាច្រើនមុននឹងមកដល់ស្រុកបារាំងឬក៏ថាជនភៀសខ្លួននោះនៅត្រូវការតែជំនួយមិនឈប់នៅពេលដែលនិយាយពីជនភៀសខ្លួនគេនិយាយតែពីបន្ទុកធ្ងន់របស់ជនភៀសខ្លួនពីសមាហរណកម្មជនភៀសខ្លួននៅក្នុងសង្គមគឺគ្មានអ្វីក្រៅតែពីនឹងទេប៉ុន្តែជាទូទៅគេមិនបានចាប់អារម្មណ៍ទេថានៅពីក្រៅរូបភាពជនភៀសខ្លួនតាមការប៉ុន្តែមនុស្សជាច្រើនធ្លាប់មានផ្ទះសម្បែងមានជីវិតសុខសบายមុននឹងត្រូវរត់ចោលប្រទេសកំណើតដោយសារតែហេតុផលនយោបាយឬក៏សង្គ្រាមនៅក្នុងគម្រោងនេះយើងចង់ឲ្យជនភៀសខ្លួននិយាយរៀបរាប់ពីប្រវត្តិបទពិសោធន៍របស់ពួកគេពីព្រោះថាជនភៀសខ្លួនម្នាក់ៗសុទ្ធតែមានរឿងផ្ទាល់ខ្លួនដែលគួរឲ្យចាប់អារម្មណ៍និងដែលគេត្រូវឲ្យតម្លៃជនភៀសខ្លួនមិនមែនមានតែចំណុចអវិជ្ជមាននោះទេពួកគេបានចូលរួមច្រើនណាស់នៅក្នុងការអភិវឌ្ឍកសាងក្រុងIls ont aussi développé plein de choses et ils apportent aussi énormément à la construction de toutes ces villes.នៅក្នុងអត្ថបទសង្ខេបនៅក្នុងទំព័រសង្គម Facebook របស់ខ្លួនដើមពីលញឿឲ្យមានការចូលរួមផ្ដល់សក្ខីកម្មរបស់ជនភៀសខ្លួនខ្មែរលោកស្រី Christine Wien បានសរសេរថាប្រទេសបារាំងនៅទសវត្សរ៍ឆ្នាំ1970បានទទួលជនភៀសខ្លួនមកពីប្រទេសកម្ពុជាប្រមាណ 32,000 នាក់ដែលបានរត់ចាកចេញពីកម្ពុជាដោយសារតែបញ្ហានយោបាយហើយនៅអំពើប្រល័យពូជសាសន៍ខ្មែរក្រហមនៅប្រទេសបារាំងគេបានដឹងតិចតួចណាស់ពីប្រវត្តិរបស់ជនភៀសខ្លួនខ្មែរពួកគេទាំងនោះដែលបានរត់គេចចេញពីប្រទេសដោយសារតែសង្គ្រាមបានបិទមាត់មិននិយាយរំលឹកពីរឿងឈឺចាប់ប្រាប់កូនចៅជំនាន់ក្រោយនៅក្នុងហេតុផលចង់បដូរទំព័រថ្មីដើម្បីអនាគតភ្លឺស្វាងក៏ប៉ុន្តែសម្រាប់លោកក្រេគ្រីស្ទីនផ្ទាល់ដែលធំដឹងក្តីជាមួយនឹងការដឹងរឿងតិចតួចពីពុកម្ដាយកូនក្មេងជំនាន់ក្រោយគឺមិនអាចបោះជំហានទៅមុខដោយលឿនទៅមុខនោះទេបើសិនជាពួកគេមិនបានដឹងពីប្រវត្តិដើមរបស់ឪពុកម្ដាយEn fait, les personnes interrogées doivent être des ressortissants de pays tiers. អ្នកដែលយើងស្វែងរកចង់មកផ្ដល់សក្ខីកម្មនៅក្នុងគម្រោងរបស់យើងគឺមិនត្រូវមានសញ្ជាតិបារាំងប៉ុន្តែមានជីវភាពរស់នៅត្រឹមត្រូវតាមច្បាប់យើងមិនបានសង្កត់ធ្ងន់ទេថាពួកគេទាំងនោះត្រូវតែមានលក្ខន្តិកៈជាជនភៀសខ្លួនអីនោះទេគំនិតសំខាន់របស់យើងគឺចង់បានអ្នកដែលបង្ខំចិត្តរត់ចាកចេញពីប្រទេសកំណើតមកសុំសិទ្ធិជ្រកកោននៅក្នុងប្រទេសបារាំងនិយាយដោយស្មោះត្រង់ទៅខ្ញុំពិបាកនឹងស្វែងរកជនជាតិខ្មែរដែលឆ្លើយ
់ទៅនឹងលក្ខខណ្ឌជ្រើសរើសរបស់យើងមែនទែនជនជាតិខ្មែរភាគច្រើនដែលមករស់នៅលើទឹកដីបារាំងតាំងតែពីទសវត្សរ៍ឆ្នាំ1970បានសុំមានសញ្ជាតិបារាំងខ្ញុំគិតថាវាមានសារៈសំខាន់ណាស់ដែលជាជនជាតិខ្មែរចូលរួមក្នុងគម្រោងប្រមូលសក្តិកម្មរបស់ជនភៀសខ្លួននេះពីព្រោះសហគមន៍ខ្មែរសំខាន់ណាស់នៅក្នុងប្រទេសបារាំងផ្ទុយទៅវិញរហូតមកទល់នឹងពេលនេះគេនិយាយពីជនភៀសខ្លួនខ្មែរតិចតួចណាស់ c'est important de réfugiés enfin dans l'histoire de Paris il y a eu un certain nombre de enfin un grand nombre de réfugiés cambodgiens on en entend peu parler comme on specially unknown នឹងធ្វើឡើងនៅក្នុង3ដំណាក់កាលទី1គឺការដើរប្រមូលសក្ខីកម្មជាវីដេអូរបស់ជនភៀសខ្លួនបន្ទាប់មកសម្រងខ្លះនៃវីដេអូស្ដីពីជនភៀសខ្លួននេះនឹងត្រូវយកទៅបង្ហាញនៅក្នុងពិព័រណ៍សិល្បៈមុននឹងត្រូវបង្ហាញទាំងស្រុងនៅក្នុងសន្និសីទមួយដែលត្រូវរៀបចំនៅប្រទេសហូឡង់នៅខែមិថុនាឆ្នាំក្រោយet donc voilà l'idée c'est de construire ជាមួយនឹងបាត់សម្ភារវីដេអូជនភៀសខ្លួនយើងចង់បង្កើតទិន្នន័យបណ្ដាសាដែលយើងត្រូវយកទៅស្តុកទុកនៅវិទ្យាស្ថានបណ្ដាសាជាតិបារាំងយើងចង់បង្កើតទិន្នន័យឯកសារស្ដីពីជនភៀសខ្លួននៅកម្រិតសហភាពអឺរ៉ុបនៅថ្ងៃអនាគតយើងចង់ឲ្យឯកសារស្ដីអំពីប្រវត្តិជនភៀសខ្លួនចាត់ចូលជាបេតិកភណ្ឌអឺរ៉ុបឬបេតិកភណ្ឌជាតិរបស់ប្រទេសសមាជិកសហភាពអឺរ៉ុបដោយសារតែគម្រោងនេះគឺជាគម្រោងរបស់អឺរ៉ុបនៅខែមិថុនាឆ្នាំក្រោយឆ្នាំ2019នឹងយើងនឹងមានសន្និសីទនៅក្នុងទីក្រុងអាមស្តាដាំដើម្បីបង្ហាញជាសាធារណៈ du projet à Amsterdam en juin 2019 et ensuite une conférence à l'échelle européenne